អរុនសុស្ដីបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិទ្យុ CMN សូមស្វាគមន៍លោកអ្នកនាងមនស្សស្ដាប់ទាំងអស់ពីរដ្ឋធានី Washington DC សហរដ្ឋអាមេរិកតទៅនេះនាងខ្ញុំកំពើសុតានខ្ញុំបាទគង់សម្រាប់អ្នកស្រីមុងទុំនិងសហការីរបស់យើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃអង្គារទី3ខែវិច្ឆិកាគ្រិស្តសករាជ2015ដែលត្រូវនឹងថ្ងៃ700ខែអាសត់ឆ្នាំមកមេសប្តាហ៍ពុទ្ធសករាជ2559ស្វែងយល់អំពីទស្សនៈសំខាន់ៗរបស់ជនល្បីឈ្មោះនៅជុំវិញពិភពលោកលោកស្រី MARIAN ជានាយកវិទ្យាស្ថានផ្នែកវិទ្យាសាស្ត្រនយោបាយនៃមហាវិទ្យាល័យរដ្ឋ Florida សហរដ្ឋអាមេរិកនិងជាអ្នកនិពន្ធដ៏ល្បីស្ដីអំពីបុគ្គលិកលក្ខណៈរបស់បេក្ខជននាយករដ្ឋមន្ត្រីឬបេក្ខជនប្រធានាធិបតីស្របតាមលទ្ធិប្រជាធិបតេយ្យពិតប្រាកដលោកស្រី MARIAN កើតនៅឆ្នាំ1909ស្លាប់នៅឆ្នាំ2001សំណេររបស់លោកស្រីគឺបានអះអាងនៅក្នុងន័យថាសម្ដីមារយាទនិងទង្វើរបស់បុគ្គលម្នាក់ដែលឈរឈ្មោះជាបេក្ខជននាយករដ្ឋមន្ត្រីឬក៏ជាបេក្ខជនប្រធានាធិបតីបើនៅមុនថ្ងៃបោះឆ្នោតស្ដែងឡើងយ៉ាងណាទោះដោយផ្ទាល់ឬក៏ដោយប្រយោលក្តីគឺថានៅពេលដែលខ្លួនបានជាប់ឆ្នោតបុគ្គលិកលក្ខណៈរបស់បេក្ខជនរូបនោះនឹងស្ដែងឡើងចាដោយជះឥទ្ធិពលខ្លាំងទៅលើការដឹកនាំប្រទេសរបស់ខ្លួនដូច្នោះដែរនៃនេះគឺស្របទៅនឹងសុភាសិតខ្មែរដែលតែងតែពោលថាសម្ដីសជាតិមារយាទសពូជនៅពេលនេះលោកបណ្ឌិតគុចាន់លីជាវិក្កាមកិត្តិយសនៃវិទ្យុ CMN វិលមកធ្វើបទសម្ភាសន៍វគ្គបន្តវគ្គទី2จะជូនលោកអ្នកនាងឲ្យបានជ្រាបអំពីថាតើការបោះឆ្នោតនៅកម្ពុជានឹងមានចំណុចល្អនិងអាក្រក់អ្វីខ្លះបើយោងទៅតាមទ្រឹស្ដីរបស់លោកស្រី MARIAN ពិសេសដើម្បីឲ្យបានស្របទៅតាមទ្រឹស្ដីនៃលទ្ធិប្រជាធិបតេយ្យពិតប្រាកដនោះចាព្រោះថាចាប់ពីដើមខែវិច្ឆិកានេះទៅកម្ពុជាកំពុងរៀបចំសាកល្បងដំណើរការចុះឈ្មោះបោះឆ្នោតដើម្បីត្រៀមធ្វើការបោះឆ្នោតជាតិថ្មីរួមមានការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់នៅឆ្នាំ2017និងការបោះឆ្នោតបង្កើតរដ្ឋសភាថ្មីអាណត្តិទី6នៅឆ្នាំ2018តែជាបឋមនាងខ្ញុំមឹងទុំសូមជម្រាបសួរលោកវាគ្មិនជាមុនសិនជម្រាបសួរលោកបណ្ឌិតគុចាន់លីចាបាទជំរាបសួរលោកខ្ញុំសូមបាទចាអរគុណលោកវាគ្មិនខាងរដ្ឋាភិបាលលោកហ៊ុនសែនចាត់ថាការបោះឆ្នោតកន្លងមកតាំងពីអាណត្តិទី2រហូតមកដល់អាណត្តិទី5នេះថាប្រកបដោយលក្ខណៈប្រជាធិបតេយ្យត្រឹមត្រូវមានយុត្តិធម៌សេរីក៏ប៉ុន្តែចំពោះលោកវាគ្មិនដែលរស់នៅសហរដ្ឋអាមេរិកលោកតាមដានបញ្ហានយោបាយក៏ដិតដល់លោកអាចជម្រាបលោកអ្នកស្ដាប់អំពីចំណុចសំខាន់ដែលថាការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាជាពិសេសឥឡូវនេះផ្ដើមពីការជ្រើសរើសបេក្ខជនមកឈរឈ្មោះហ្នឹងមានលក្ខណៈផ្ទុយអំពីឬក៏មិនមានលក្ខណៈជាប្រជាធិបតេយ្យពិតប្រាកដនោះមានអ្វីខ្លះសូមលោកអញ្ជើញបញ្យល់លោកអ្នកស្ដាប់ចាជាឧទាហរណ៍មកផងចាសង្ខេបចាលោកបាទនេះមិនមែនជាឧទាហរណ៍នេះគឺភាពជាក់ស្ដែងតែម្ដងយើងមើលឃើញថាលក្ខណៈនៃការតែងតាំងបេក្ខជននៅក្នុងគណៈបកនីមួយៗនេះវាខុសពីដំណើរការនៃការជ្រើសរើសបេក្ខជនតាមបែបលក្ខណៈប្រជាធិបតេយ្យនិយមនៅក្នុងអាមេរិកនេះដោយខ្លាចបាត់ទៅហើយឧទាហរណ៍ដូចជាហ៊ុនសែនគឺថាត្រូវតែឈរខ្លួនឯងជានាយករដ្ឋមន្ត្រីនៅពេលគណៈបកប្រជាជនជាប់ឆ្នោតហើយចំណែករងរដ្ឋវិញត្រូវហ៊ុនសែនបានតែងតាំងឲ្យធ្វើជាប្រធានគណៈបកពលសង្កេតពលសេរីរដ្ឋាត្រូវបានហ៊ុនសែនទាញយកពីប្រទេសក្រៅឲ្យទៅបង្កើតគណៈបកមួយទៀតគណៈបកពលរដ្ឋខ្មែរនឹងហើយមានតែសេរីរដ្ឋានឹងឯងជាប្រធាននៃគណៈបកពលរដ្ឋខ្មែរនឹងគណៈបកនេះឈ្មោះជាផ្លូវការហៅថាគណៈបកអំណាចខ្មែរហើយចំណែកលោកមុំសំណដូក៏តែងតាំងខ្លួនឯងជាប្រធាននៃគណៈបកសម្បុកឃុំចាបកថ្មីនេះមានឈ្មោះជាផ្លូវការដែរថាគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យលោកសំរងស៊ីក៏តែងតាំងខ្លួនឯងជាប្រធានគណៈបកសង្គមជាតិហើយគណៈបកមូលដ្ឋានចាគណៈបកប្រជាធិបតេយ្យមូលដ្ឋាននេះយើងឃើញថាពុំទាន់បង្ហាញនៅលក្ខណៈបែបបទតែងតាំងខ្លួនឯងនៅឡើយទេដោយលោកយ៉ងសង្ឃសមាក៏បានប្រាប់អ្នកសារព័ត៌មានថានឹងមានការជ្រើសរើសដោយសមាជិកនៃគណៈបកនេះគេអាចសម្គាល់បានថាជាការលំនាំទៅតាមលក្ខណៈប្រជាធិបតេយ្យចំណែកគណៈបកសម្ព័ន្ធប្រជាធិបតេយ្យនោះវិញគឺថាវាគ្មានអ្នកណាក្រៅពីខេមវាសនាដែលជាមេគណៈបកនឹងទេក៏តែតែងតាំងដោយខ្លួនឯងចំណែកថាគណៈបកស្ត្រីខ្មែររបស់អ្នកស្រីលក្ខភាពបករបស់គាត់នឹងឈ្មោះថាគណៈបកខ្មែរសាមគ្គីអ្នកស្រីលក្ខភាពក៏ឃើញថាមានការតែងតាំងប្រធានដោយខ្លួនឯងយើងឃើញថាគណៈបក7ក្នុងចំណោមគណៈបកទាំង8ហ្នឹងស្ថិតតែប្រធាននេះគេតែងតាំងដោយខ្លួនគេទាំងអស់ហើយចំណែកខាងរងនើត
គឺអត់មាននីតិអីទៅមកបើគណៈបកប្រកួតប្រជែងអីនៅក្នុងពេលបោះឆ្នោតនេះទេព្រោះเขาតែជាជនមានទេវជនមានទុកទោសដែលគេកាត់ទោសដាក់គុកទៅដល់10-20ឆ្នាំរៀងខ្លួនហើយរនរកក៏បានស្បត់ស្បាយលែងធ្វើនយោបាយច្រើនបងមកហើយឥឡូវនេះគឺចូលមកបើគណៈបកពន្ធពេជ្រឡើងវិញដើម្បីអីពីព្រោះសារៈតួនាទីរបស់រនរកគឺដើម្បីបំផាយពួកអ្នកគ្រប់គ្រងព្រះរាជាពន្ធពេជ្ររបស់ពន្ធពេជ្រនិយមរបស់រាជានិយមនេះដែលនៅក្នុងគណៈបកសំរងស៊ីនេះគឺពោពេញទៅដោយសុទ្ធតែពួកអតីតអ្នកពន្ធពេជ្រអ្នកទៅឲ្យតាមស្រាយជានៅពេលគណៈបកពន្ធពេជ្របែករយតិចពីអត់ទៅពួកនៅរត់មកតាមសំរងស៊ីវិញចាស់ហើយបានគេបង្កើតឲ្យមានគណៈបកពន្ធពេជ្រនេះក៏ឡើងវិញដើម្បីឲ្យរនរកនឹងដឹកនាំបំបែកយកជំរាបយកអ្នកដឹកនាំទៅឲ្យតាមគណៈបកសង្គ្រោះជាតិនឹងដែលពីដើមនឹងជាចំណែកនៅក្នុងគណៈបករបស់លោកសំរងស៊ីនឹងចំណែកខ្លួនរាជការវិញបេសកកម្មរបស់គេនេះគឺដើរប្រមូលពួកអតីតសាធារណរដ្ឋនិងពួកកម្ពុជាក្រមពីពួកនឹងសុទ្ធតែជាអតីតនៅក្នុងគណៈបកសង្គ្រោះនៅពេលដែលគណៈបកពុទ្ធសាសនារបស់លោកតាសង្គ្រោះបានរលាយបានចប់សេចក្តីទៅគឺលោកកម្មសខាក៏បានបង្កើតគណៈបកសិទ្ធិមនុស្សនឹងហើយពួកសាធារណរដ្ឋហើយនឹងកម្ពុជាក្រមនោះគឺថាសុទ្ធតែជាអតីតរបស់គណៈបកសិទ្ធិមនុស្សនឹងដូច្នេះចូលរាជការមានបេសកកម្មបំបែកយកពួកអតីតសាធារណរដ្ឋចឹងបានទងជ័យរបស់គេនឹងមានរូបសាធារណរដ្ឋហើយនៅពួកកម្ពុជាក្រមសមាជិករបស់គេនឹងអ្នកធ្វើការរត់យកឯផ្សេងៗនឹងសុទ្ធតែជាពួកអ្នកកម្ពុជាក្រមដើម្បីបំបែកយកគណៈបកពីគណៈបកនៃសង្គមជាតិនឹងដូច្នេះហើយឃើញថារនរកហើយនឹងសូលរាជការអត់ត្រូវមានអីមកបង្កើតគណៈបកអីចឹងទេក៏ប៉ុន្តែនេះយើងអាចមើលឃើញយ៉ាងច្បាស់លាស់ណាស់គឺថាជាការបម្រើសេចក្តីត្រូវការរបស់គណៈបកប្រជាជនដើម្បីឲ្យគណៈបកសង្គមជាតិនឹងមានសម្លេងតិចទៅដោយសារតែសមាជិករបស់គេបែកនាំគ្នាទៅចូលគណៈបកពន្ធពេជ្រវិញគណៈបកពលរដ្ឋខ្មែររបស់សូលរាជការអីឡើងវិញអញ្ចឹងចំណែកខាងគណៈបកសំរងស៊ីវិញយើងឃើញថាលោកសំរងស៊ីនឹងគាត់មានលក្ខណៈជាការអែបអបប្រចាស់ដៃគឺថាអវត្តធម៌សន្តានាចរចាជាមិត្តអីជាមួយនឹងហ៊ុនសែននឹងបានធ្វើឲ្យប្រជាប្រិយភាពសំរងស៊ីនឹងចុះគឺតែក្រោមសូនទៅទៀតបរកលេខដាក់មិនឃើញទេដោយសារតែភាពអត្មានិយមរបស់គាត់និងភាពឆោតងងរបស់គាត់នៅក្នុងការដឹកនាំគណៈបកប្រឆាំងនឹងដូច្នេះគណៈបកទទួលជាតិសប្តាហ៍នេះលែងជាគណៈបកប្រឆាំងហើយទៅជាគណៈបករណបរបស់គណៈបកប្រជាជនរបស់ហ៊ុនសែនទៅវិញចាដូចលោកវាគ្មិនជ្រាបហើយឃើញថាមកដល់ពេលនេះមានការបង្កើតគណៈបកថ្មីយ៉ាងតិចក៏4ដែរការបង្កើតបកថ្មីណាបែកតូចជាច្រើនបែបនេះជាការបំបែកសម្លេងអ្នកគ្រប់គ្រងដោយថាសម្លេងប្រជាពលរដ្ឋចាតើគណៈបកធំទាំងពីរណាចាក្នុងនោះគឺគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាគណៈបកណាមួយដែលរងគ្រោះច្រើនជាងគេក្នុងការបាត់សម្លេងឆ្នោតនៅពេលបោះឆ្នោតខាងមុខនោះតើដោយសារអ្វីដែរបើតាមសេចក្តីសន្និដ្ឋានរបស់លោកចាយើងមានការសង្កេតឃើញគណៈបកតូចទៅទៀតដូចជាគណៈបកមូលដ្ឋានដូចជាគណៈបកសម្ព័ន្ធប្រជាធិបតេយ្យគណៈបករបស់អ្នកស្រីឡើងប្រភេទជាដើមនេះគឺថាអាចឆ្លៀតយកសមាជិកបានមកកៅអីឬពីរកៅអីជាដើមនេះចេញតែពីគណៈបករបស់គណៈបកសង្គ្រោះជាតិនឹងឯងមិនមែនចេញពីគណៈបកប្រជាជនទេគឺហើយបានយើងឃើញថាគណៈបកសង្គ្រោះជាតិឥឡូវនេះវាមានការប្រុងប្រៀបយ៉ាងច្រើនឃោសនាយ៉ាងច្រើនដែលយើងសង្កេតឃើញពីចម្ងាយទៅទោះបីច្បាប់បោះឆ្នោតគេពុំទាន់អនុញ្ញាតឲ្យមានការធ្វើការឃោសនាយ៉ាងណាក៏ដោយក៏ប៉ុន្តែយើងសង្កេតឃើញថាគណៈបកទាំងអស់នេះបញ្ចេញនៅគោលជំហររបស់ខ្លួននឹងរៀងខ្លួនមុនច្បាប់អនុញ្ញាតឲ្យធ្វើការឃោសនាទៀតជាហោដូចជាគណៈបកប្រជាជនហ៊ុនសែនតែងតែប្រើរបៀបគម្រាមកំហែងនៅតែប្រកាន់អាកប្បកិរិយាខ្មែរក្រហមដដែលហ្នឹងគេថាបើគណៈបកប្រជាជនតែងនៅអាចមានសង្គ្រាមឡើងទោះឡើងនេះគឺថាជាពាក្យសម្ដីដ៏ស្មោកគ្រប់ជាបំផុតបន្លាយទៅដល់ប្រជាពលរដ្ឋខ្មែរយើងឲ្យខ្លាចហើយបើខ្លាចសង្គ្រាមទៅរបស់ឆ្នោតឲ្យគណៈបកប្រជាជនតទៅទៀតទៅអានេះជាការបន្លាយរបស់ហ៊ុនសែនប៉ុន្តែខ្ញុំមិនជឿថាការបន្លាយនេះមានប្រសិទ្ធភាពទេក្រោយពីខ្មែរយើងបានរកឃើញការពិតហើយលែងចង់ខ្លាចអត់ហើយក៏ស្អីខ្មែរប្រជាពលរដ្ឋខ្មែរនឹងវាអស់មានអ្វីនឹងខ្លាចហ៊ុនសែនតទៀតហើយខ្ញុំជឿថាប្រជាពលរដ្ឋខ្មែរយើងនឹងបើកផ្នែកពិចារណាក្នុងការបន្លាយរបស់ហ៊ុនសែននឹងទីពីរគណៈបកហ៊ុនសែនពេកគេសន្យាថាបើសិនជាឈ្នះវិញគេនឹងលួសអាលុយបំណុលឲ្យខ្មែរជាពាក់បរទេសទាំងប្រមាណហ្នឹងអានេះជាការសន្យាប្រជាប្រដ្ឋទេពីព្រោះគ្មានឃើញថារណរដ្ឋនេះដែរយកលុយពីណាមកអាចទៅរំដោះលុយដែលហ៊ុនសែនខ្ចីបរទេសរាប់ពាន់លានដែលប្រទេសខ្មែរយើងជាពាក់សប្តាហ៍នេះរួចទេប៉ុន្តែរណរដ្ឋចង់ឲ្យប្រជាពលរដ្ឋខ្មែរយើងជឿថាសម្ដេចក្រុងព្រះនឹងមានសមត្ថភាពអាចរំដោះសងលុយបំណុលគេបានគណៈបកសង្គ្រោះជាតិថាបើសិនជាឈ្នះវិញគេនឹងកែតម្រង់ប្រព័ន្ធតុលាការគេនឹងរត់យុត្តិធម៌ដីធ្លីពីអ្នកមានសុចរិតឲ្យមកអ្នកក្រដែលជាម្ចាស់ដីវិញ
ចាតើលោកបណ្ឌិតគុជចាន់លីមានរំពឹងឬក៏ក្តីសង្ឃឹមកម្រិតណាដែរចំពោះជ័យជំនះរបស់គណៈបកសង្គ្រោះជាតិដើម្បីឆ្លើយតបទៅនឹងការសន្យាជួយរាស្ត្រខ្មែរម្ចាស់ឆ្នោតនៅកម្ពុជាអាណត្តិថ្មីខាងមុខនេះឆ្នាំ2018នោះចានេះប៉ុន្តែអាចធ្វើយ៉ាងម៉េចក៏ទៅខូចឆ្លាក់ឆ្លោសិនក៏មិនដែរការឆ្លាក់ឆ្លោនោះពិបាកសង្ឃឹមណាស់ចំពោះគណៈបកសង្គ្រោះជាតិសប្តាហ៍នេះបានបង្ហាញខ្លួនឯងអស់ច្រើនយ៉ាងខ្ទេចទីសម្បើមណាស់គណៈបកសង្គ្រោះជាតិហ្នឹងគឺដោយសារតែប្រធាននិងអនុប្រធានទាំងពីរហ្នឹងបានបំផ្លាញគណៈបកហ្នឹងបានធ្វើឲ្យគណៈបកហ្នឹងក្រុមគ្រារងគ្រោះយ៉ាងច្រើនដោយសារតែការសន្យាដែលពុំប្រកបទៅដោយសច្ចភាពពុំប្រកបទៅដោយភាពប្រកបជារបស់ខ្លួនហ្នឹងធ្វើឲ្យប្រជាពលរដ្ឋខ្មែរអស់ជំនឿយ៉ាងច្រើនតាមពីអួតក្អេងក្អាងអីណាទិញមិនលក់សម្រាប់មិនខ្លាចឯហ្នឹងមកក្រោយមកទៀតមកគេសម្រាប់បន្តិចមកខ្លាចរត់ផានដីផាជើងទាំងអស់គ្នាខ្លាចជាប់គុកបាត់ទៅរត់ទាំងវល់គេពីក្រៅប្រទេសទៅរំបានចូលមកវិញតែទាំងអស់នេះរូបភាពទាំងអស់ធ្វើឲ្យគណៈបកសង្គ្រោះជាតិនឹងពិបាកសម្បើមណាស់ក្នុងការកសាងប្រជាប្រិយភាពរបស់ខ្លួនឡើងវិញគណៈបកពលរដ្ឋខ្មែររបស់សូមស្រីថាគេបានសន្យាប្រជាពលរដ្ឋខ្មែរគេនឹងផ្គត់ផ្គង់ជីវភាពប្រជាពលរដ្ឋខ្មែរយើងឲ្យបានគ្រាន់បើយ៉ាងហោចណាស់មានមន់មួយក្នុងមួយគ្រួសារសម្រាប់បរិភោគជាដើមតែពាក្យសម្ដីរបស់សូមស្រីថាយកមន់មួយមកឲ្យគ្រួសារមួយនេះគឺជាពាក្យសម្ដីកូនក្មេងពាក្យសម្ដីខ្វះការពិសោធន៍ក្នុងរឿងនយោបាយហើយពុំមានភាពចាស់ទុំក្នុងការឃោសនានឹងឡើយទេពីព្រោះថាមន់មួយក្បាលសម្រាប់គ្រួសារមួយហ្នឹងគឺថាមិនដឹងជាយកទៅប៉ះប៉ូវអ្វីទៅលើភាពក្រីក្រលំបាកប្រជាពលរដ្ឋខ្មែរយើងទូទាំងប្រទេសរាប់ឆ្នាំមកហើយរាប់សិបឆ្នាំមកហើយគឺថាប្រជាពលរដ្ឋខ្មែរយើងមិនអាចយកមន់មួយមកញ៉ាំមួយថ្ងៃហ្នឹងបាត់ទៅឲ្យស្អីឡើយក្រទៀតសុំទៀងគេទៀតនៅតែដាក់បាត់ម្រាមបាត់ដៃទាំងពីរសុំទៀងសុំមន់គេញ៉ាំជារៀងរាល់ថ្ងៃនៅក្រោមឥទ្ធិពលរបស់គេនៅក្នុងការបង្កប់វិជារបស់អ្នកនយោបាយអញ្ចឹងគេមិនធ្វើនយោបាយឲ្យប្រជាពលរដ្ឋស្ថិតនៅក្នុងសភាពជាស្មងជាចងអស់មួយជីវិតអញ្ចឹងទេអានេះជាការសន្យារបស់សួនស្រីថាចំណែកគណៈបកសម្បុកឃ្មុំវិញក៏បានប្រកាសទាមទារយកទឹកដីខ្មែរមកវិញទាំងកម្ពុជាក្រមទាំងកោះត្រជាដើមខ្ញុំដឹងថាលោកមុំសំណដូក៏ចង់លើកទឹកចិត្តស្មារតីស្នេហាជាតិរបស់ប្រជាពលរដ្ឋខ្មែរក៏ប៉ុន្តែត្រូវគណៈបកប្រជាជនដែលជាអាយ៉ងយួនដែលជាខ្ញុំកញ្ចាយួនដាច់ថ្លៃគេវាយកំពងយ៉ាងឆ្លងឆ្លងណាស់ពីព្រោះគណៈបកប្រជាជនគេជាអ្នកបម្រើយួនតែលោកមុំសំណដូក៏ទៅបង្កើតស្មារតីប្រជាពលរដ្ឋខ្មែរឲ្យទៅទាមទារយកកម្ពុជាក្រមយកកោះត្រមកវិញគឺថាជាការយល់សប្តិមួយតែពួកខ្ញុំយល់ឃើញថាជាពាក្យសម្ដីល្អពាក្យសម្ដីថ្លៃថ្នូរណាស់ដែលថាធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងចងចាំជាប់ជានិច្ចនៅទឹកដីកម្ពុជាក្រមហើយត្រូវតែស្វែងរកមធ្យោបាយទាមទារយកមកវិញទោះបីបាននៅពេលនេះមិនបាននៅពេលនេះក្តីពេលក្រោយតកូនចោតចោលក្រោយទៀតត្រូវតែចិញ្ចឹមចិត្តថាទឹកដីទាំងអស់ហ្នឹងជាទឹកដីរបស់ខ្មែរយើងហើយយើងអាចយកមកវិញបាននៅពេលណាមួយចំណែកខាងគណៈបកមូលដ្ឋានវិញគេថាគេនឹងពង្រីកទឹកភ្លើងផ្លូវគមនាគមន៍ស្រែចម្ការជាដើមធម្មតាទេព្រោះអ្នកឯកទេសនៅក្នុងគណៈបកមូលដ្ឋានគេច្រើនគាត់ជាអ្នកឯកទេសខាងស្រែខាងចម្ការខាងទឹកខាងភ្លើងអីអញ្ចឹងដូច្នេះជាពាក្យសន្យាមួយដើម្បីលើកទឹកចិត្តឲ្យម្ចាស់រថឆ្នោតហ្នឹងបោះឆ្នោតឲ្យគាត់ទៅគេលើបានទឹកប្រើបានភ្លើងភ្លឺអីអញ្ចឹងទៅចំណែកខាងគណៈបកជួងប្រជាធិបតេយ្យគេនឹងផ្ដល់ការចេះដឹងឲ្យប្រជាប្រដ្ឋខ្មែរគេធ្វើមនុស្សឲ្យខ្លាចទៅជាមនុស្សតាមរយៈសម្ដីរបស់លោកកឹមវាសនាហ្នឹងគេថាមនុស្សខ្មែរក៏ថ្ងៃមិនមែនជាមនុស្សទេប៉ុន្តែរបស់ឆ្នោតឲ្យគណៈបកគាត់នឹងធ្វើមនុស្សខ្មែរឲ្យទៅជាមនុស្សឲ្យចេះគិតឲ្យចេះពិចារណាអីជាដើមតែស្អីឡាសុភាពក៏បង្កើតគណៈបកស្ត្រីខ្មែរក្នុងន័យលើកដង្កើងឲ្យតម្លៃទៅដល់ស្ត្រីខ្មែរដែលកំពុងគេប្រមាថទៅគេមើលងាយដោយសពថ្ងៃនេះបើពិនិត្យមើលលើគោលនយោបាយនៃបកទាំងធំទាំងបកតូចទាំងបកចាស់ទាំងបកថ្មីនៅកម្ពុជានោះឃើញថាសិតតែសន្យានឹងជួយដោះស្រាយបញ្ហាវិបត្តិសង្គមធំតូចជូនប្រជាពលរដ្ឋខ្មែរម្ចាស់ឆ្នោតបើបកណាមួយនៅក្នុងគណៈបកទាំងនោះបានជាប់ឆ្នោតនាពេលខាងមុខក៏ប៉ុន្តែការឃោសនាទាំងអស់នេះបើតាមខ្ញុំពិនិត្យមើលទៅពិចារណាមើលទៅគឺជាការឃោសនាភាគច្រើនជាការឃោសនាកុហកការឃោសនាប្រជាធិបតេយ្យដែលធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងចងចាំនៅការឃោសនារបស់គេហើយចូលក្នុងគណៈបករបស់គេនឹងរៀងខ្លួនយើងដឹងហើយថាការឃោសនាគឺជាការទឹកចិត្តរបស់ម្ចាស់សម្រាប់ឆ្នោតដើម្បីឲ្យគេបោះឆ្នោតឲ្យចុះបើការឃោសនារបស់បកទាំងនេះលោកថាមិនល្អអញ្ចឹងតើមានអនុសាសន៍អ្វីដែលល្អលោកក្នុងការឃោសនាដើម្បីឲ្យមានប្រសិទ្ធភាពនោះចាំមានអ្វីខ្លះលោកយុទ្ធវិធីដែលត្រូវដៅឆ្ពោះទៅលើទឹកចិត្តរបស់ម្ចាស់សម្រាប់ឆ្នោតនោះវាមាន3គឺទី1ត្រូវបញ្ជាក់អំពីគោលចំហអ្នកគ្រប់គ្រងឲ្យបានច្បាស់លាស់ធម្មតានៅក្នុងគណៈបកនីមួយៗវាមានអ្នកគ្រប់គ្រងរបស់គេពួកនឹងត្រូវថែរក្សាអ្នកគ្រប់គ្រងរបស់ខ្លួនដោយបញ្ជាក់គោលចំហនយោបាយនៅក្នុងគណៈបករបស់ខ្លួនឲ្យសមាជិកនីមួយៗនោះប្រកាន់ដូចគ្នាឲ្យបានច្បាស់លាស់ហើយត្រូវបញ្ចុះបញ្ចូលសមាជិកនៃគណៈបកដ
3គឺថាត្រូវតែដើរចាក់ចងអ្នកណាដែលពុំទាន់មានគណៈបកដល់ឡើយពុំទាន់ចូលក្នុងគណៈបកណាមួយនៅឡើយដើម្បីឲ្យចូលមកក្នុងគណៈបករបស់ខ្លួនបានន័យថាចំណុចទី2ទី3ស្តៀងគ្នាហ្នឹងលោកបាទចំណុចទី1ទី2ទី3ហ្នឹងអត់ដូចគ្នាទេខុសគ្នាអង់គ្លេសថាមួយគេថា reinforce គឺថាបញ្ជាក់គោលចំហភាសាខ្មែរក្រហមគេថាបំពាក់គោលចំហទៅលើសមាជិកគណៈបករបស់ខ្លួនហ្នឹងឲ្យបានច្បាស់លាស់ដើម្បីឲ្យពួកហ្នឹងវាថិតថេរនៅក្នុងគណៈបករបស់ខ្លួនកុំឲ្យរាកុំឲ្យចូលក្នុងគណៈបកផ្សេងទី2អង់គ្លេសគេថា stimulate ចុះបញ្ចូលដល់អ្នកដែលពុំទាន់មានគណៈបកអ្នកនៅឯករាជ្យអ្នកអត់មានជាសមាជិកនៃគណៈបកណាមួយនៅឡើយឲ្យចូលមកក្នុងគណៈបកខ្លួនហើយនៅទី3គឺ converting គឺចាក់ទាញសមាជិកនៃគណៈបកផ្សេងឲ្យចូលមកក្នុងបករបស់ខ្លួនដូច្នេះហើយយុទ្ធវិធីនៃការឃោសនានោះវាមាន3នឹងនៅស្រុកអាមេរិកទីក្តីទៅ3នៅស្រុកខ្មែរនេះក្តីយើងឃើញថាអ្នកនយោបាយតែងតែស្វះស្វែងវិញធ្វើដំណើរគ្រប់ច្រកអស់ប្រើគ្រប់មធ្យោបាយដើម្បីប្រើយុទ្ធវិធីនៃការឃោសនាតែ3នោះបាទចាលោកអំបញ្ញមិញលោកវាគ្មិនមានប្រសាសន៍ថាការឃោសនារបស់ប្រធានគណៈបកឬក៏សកម្មជនគណៈបកឬក៏គណៈបកនយោបាយនៅប្រទេសខ្មែរទាំងបង្កើតថ្មីទាំងចាស់ហ្នឹងលោកមានប្រសាសន៍រៀបរាប់មួយវគ្គហ្នឹងថាពុំមានលក្ខណៈត្រឹមត្រូវទេជាការដែលចេះតែភូតកុហកចុះបើលក្ខណៈថាត្រឹមត្រូវវិញតាមទស្សនៈប្រជាធិបតេយ្យនោះគប្បីធ្វើយ៉ាងម៉េចវិញលោកបាទនៅក្នុងប្រទេសប្រជាធិបតេយ្យនេះចឹងបានជាខ្ញុំតែងលើកឡើងជានិយាយថាឲ្យមានការតស៊ូមតិឲ្យមានការឆ្លើយឆ្លងប្រយោជន៍គ្នាឲ្យមានការឆ្លើយសំណួរពីអ្នកសារព័ត៌មានពីសាធារណជនគ្រប់តបយ៉ាងសាធារណជនក៏អ្នកសារព័ត៌មានផ្សេងៗជាមានសមត្ថភាពសួរឲ្យបេក្ខជនម្នាក់នឹងឆ្លើយអំពីបច្ចេកទេសឬក៏លទ្ធភាពនៃការធ្វើឲ្យបានសម្រេចនៅពាក្យសន្យារបស់ខ្លួននៅពាក្យសន្យាដែលបេក្ខជននីមួយៗហ្នឹងបានសន្យាទៅឲ្យប្រជាពលរដ្ឋឧទាហរណ៍ថាឥឡូវបើសិនជាលោកនិយាយថាបើសិនជាគណៈបករបស់លោកជាប់ឆ្លងរងនឹងទាមទារយកទៅដីខ្មែរមកវិញចឹងទៅដីកម្ពុជាទាំងកោះត្រប្រជាពលរដ្ឋខ្មែរឬក៏អ្នកសារព័ត៌មានអាចសួរមកវិញថាតាមវិធីណាឬក៏សូមឲ្យលោកបរិយាយអំពីលទ្ធភាពនៃការធ្វើឲ្យបានសម្រេចនៅពាក្យសន្យារបស់ហ្នឹងឬក៏គណៈបកប្រជាជនគេថាបើគណៈបកប្រជាជនចាញ់នឹងការសង្គ្រាមយើងចង់ឃើញអ្នកសារព័ត៌មានឬក៏សាធារណជនខ្មែរនិស្សិតខ្មែរសួរទៅលោកហ៊ុនសែនមកវិញថាបើគណៈបកប្រជាជនចាញ់ហើយកើតសង្គ្រាមកើតរបៀបម៉េចហើយសង្គ្រាមកើតដោយណាកើតរវាងអ្នកណាជាមួយនឹងអ្នកណាហើយអ្នកណាអ្នករងគ្រោះអ្នកណាជាអ្នកសម្លាប់ធ្វើឲ្យប្រជាពលរដ្ឋនឹងសួរអញ្ចឹងអាហ្នឹងនៅក្នុងលទ្ធិប្រជាធិបតេយ្យពួកបេក្ខជនទាំងអស់ហ្នឹងមិនអាចចេះតែនិយាយអញ្ចឹងបានទេប្រជាពលរដ្ឋគេនឹងសួរនិស្សិតគេនឹងសួរអ្នកសារព័ត៌មានគេនឹងសួរឲ្យរៀបរាប់ចឹងហើយបានថានៅក្នុងលទ្ធិប្រជាធិបតេយ្យនេះគេមាននិយមន័យចែងច្បាស់លាស់ថាជាប្រទេសមួយដែលប្រជាពលរដ្ឋដឹកនាំខ្លួនដោយខ្លួនឯងគេមិនមែនឲ្យអ្នកនយោបាយមកដឹកនាំជីវិតរបស់ប្រជាពលរដ្ឋទេគឺប្រជាពលរដ្ឋគេជាអ្នកដឹកនាំជីវិតរបស់គេជាអ្នកដឹកនាំវាស្លាអនាគតនៃប្រទេសជាតិរបស់គេទៅវិញទេអ្នកនយោបាយក៏ជាអ្នកបម្រើសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋទេបើមិនជាអស់លោកទាំងអស់ហ្នឹងសន្យាអញ្ចឹងម្នាក់ថាគណៈបកប្រជាជនបើចាញ់នឹងកើតសង្គ្រាមកើតរបៀបម៉េចកើតរវាងអ្នកណានិងអ្នកណាគណៈបកហ៊ុនសែនថាតើបើគណៈបកគាត់ជាប់រំលឹកថានឹងដោះបំដលគ្រារួចទាំងអស់គេឲ្យរំលឹកបញ្ចូលមកមើលដោះរបៀបម៉េចយកលុយនឹងពីណាមកហើយជាពាក់អ្នកណាខ្លះចំនួនប្រមាណយើងត្រូវសួរអញ្ចឹងហើយបើសិនជាគណៈបកសង្គ្រោះជាតិជាប់គណៈគេនឹងកែប្រព័ន្ធនយោបាយការកែប្រព័ន្ធតុលាការរកយុទ្ធវិធីដកដីធ្លីពីអ្នកឈ្មោះទៅចរិតមកប្រជាពលរដ្ឋបើសិនជាលោកសំរងស៊ីក្តីកម្មការក្តីនិយាយអញ្ចឹងឲ្យគាត់ធ្វើសេចក្តីពង្រាយការបញ្យល់ឲ្យបានច្បាស់លាស់ការកែប្រព័ន្ធតុលាការពីតុលាការយ៉ាងម៉េចទៅតុលាការយ៉ាងម៉េចវិញហើយអ្នកណាជាអ្នកគ្រប់គ្រងប្រព័ន្ធតុលាការនឹងឲ្យគេបញ្យល់ឲ្យបានច្បាស់លាស់ហើយការចែកដាច់គ្នារវាងអំណាចតុលាការអំណាចបញ្ញត្តិនៅក្នុងសភាហើយនិងអំណាចបប្រតិបត្តិរបស់នាយករដ្ឋមន្ត្រីគឺអ្នកឯងត្រូវចែកតាមវិធីណាឲ្យដាច់ឆ្លាស់ពីគ្នាឲ្យមានឯករាជ្យភាពរៀងៗខ្លួនហើយផ្ទៀងផ្ទាត់សកម្មភាពគ្នាទៅវិញទៅមកហ្នឹងយើងឲ្យប្រធានគណៈបកសមរស្រីក្តីកម្មការក្តីបញ្យល់អំពីបច្ចេកវិធីក្នុងការឃោសនារបស់ខ្លួនឲ្យបានច្បាស់លាស់នេះជាឧទាហរណ៍នៅក្នុងលទ្ធិប្រជាធិបតេយ្យនិយមដែលប្រជាពលរដ្ឋមានសិទ្ធិគ្រប់បែបយ៉ាងក្នុងការសាកសួរក្នុងការស្រាវជ្រាវក្នុងការដេញដោលទៅលើបេក្ខជននៃការិយាល័យសាធារណៈនៅក្នុងរដ្ឋាភិបាលនីមួយៗបាទក
ក៏ប៉ុន្តែដូចជានៅសហរដ្ឋអាមេរិកអញ្ចឹងការបោះឆ្នោតជាតិជ្រើសតាំងប្រធានាធិបតីថ្មីរបស់សហរដ្ឋអាមេរិកហ្នឹងគឺនៅខែវិច្ឆិកាឆ្នាំ2016ហើយឥឡូវនេះបេក្ខជននាយករដ្ឋមន្ត្រីដែលត្រូវទៅចូលឈ្មោះហ្នឹងគឺចាប់ផ្ដើមឃោសនាពីឥឡូវទៅហើយបានន័យថាតាំងពីឆ្នាំ2015នេះទៅហើយតាមរដ្ឋសំខាន់ផ្ទុយទៅនៅប្រទេសកម្ពុជាដែលច្បាប់បានកំណត់ថេរវេលាការចេញឃោសនាហ្នឹងគឺមានរយៈពេលតែ1ខែទេឥឡូវច្បាប់ថ្មីហ្នឹងក៏បន្ថយចុះមកទៀតទៅហើយតិចជាង1ខែទៅទៀតដូច្នេះបានន័យថាខាងគណៈបកនយោបាយនីមួយនៅក្នុងប្រទេសកម្ពុជាហ្នឹងក៏ពិបាកនឹងធ្វើទៅតាមលទ្ធិប្រជាធិបតេយ្យមកប្រៀបមកសហរដ្ឋអាមេរិកដែរលោកមើលឃើញយ៉ាងម៉េចដែរចំណុចនេះចា៎បាទការបោះឆ្នោតនៅក្នុងប្រទេសខ្មែរយើងមិនអាចប្រៀបធៀបមិនអាចប្រព័ន្ធការបោះឆ្នោតរបៀបអាមេរិកនឹងយកទៅនិយាយប្រៀបធៀបបានទេពីព្រោះវាខុសគ្នាឆ្ងាយណាស់ពីព្រោះថានៅក្នុងស្រុកអាមេរិកនេះជាប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យនិយមប្រទេសសេរីនៅក្នុងប្រទេសខ្មែរយើងប្រកាន់លទ្ធិផ្ដាច់ការនិយមរបៀបជារបបខ្មែរក្រហមនិយមរបបកុម្មុយនីសនិយមបន្តិចទៅហើយជារបបប្រជាធិបតេយ្យคล้ายៗគេធ្វើឲ្យមានការបោះឆ្នោតនេះគ្រាន់តែជានិមិត្តរូបសម្បកប្រជាធិបតេយ្យคล้ายៗដើម្បីឲ្យប្រទេសមហាអំណាចប្រទេសមានលុយកាក់នឹងបន្តជំនួយឲ្យរបបខ្មែរក្រហមនឹងហើយនឹងរបបពលអ្នកឆ្លៀតការនិយមនឹងបន្តទៅទៀតទៅប៉ុណ្ណឹងឯងពុំមែនជាការបោះឆ្នោតដែលប្រកបទៅដោយសេរីភាពប្រកបទៅដោយយុត្តិធម៌ដែលមានចែងនៅក្នុងច្បាប់បោះឆ្នោតនោះទេគឺថាបទជាការបោះឆ្នោតคล้ายៗក៏ជាការរៀបចំសម្បកប្រជាធិបតេយ្យคล้ายៗយើងបានថាការផ្លាស់ប្ដូរវាមានលក្ខណៈខុសៗគ្នាជាច្រើនពីរបបប្រជានិយមគេផ្លាស់ប្ដូរអំណាចតាមរបៀបការបន្តអំណាចពីឪពុកទៅកូនពីបងទៅប្អូនជាដើមរបបយោធានិយមដោយជាចំនួនហ៊ុនសែនធ្វើរដ្ឋប្រហារនៅឆ្នាំ1990បើចឹងគឺថាគេរំលងរបបមួយរំលងនៃឆ្នោតមួយតាមរបៀបយោធានិយមហើយនៅឆ្នាំ2013នេះក៏ហ៊ុនសែនយកអតេតង់យកកំភ្លើងយកទាហានមកវិសោធក្រែជាការយកមកសម្លុតគម្រាមកំហែងប្រជាប្រដ្ឋខ្មែរណារបស់ឆ្នោតឲ្យគណៈបកសង្គ្រោះជាតិនោះដែរគឺថាគេមិនឲ្យគណៈបកដទៃទៀតឈ្នះទេគេសុខចិត្តប្រើកំភ្លើងប្រើអតេតង់ប្រើអ្វីគ្រប់សពបែបយ៉ាងដើម្បីប្លង់យកអំណាចប្លង់យកលទ្ធផលនៃការបោះឆ្នោតនោះឲ្យតទៅបានអញ្ចឹងហើយបានថាបើយើងប្រៀបធៀបការបោះឆ្នោតនៅក្នុងប្រទេសខ្មែរយើងទៅការបោះឆ្នោតនៅប្រទេសស្ប៉េនដែលចំនួនអ្នកដឹកនាំហ្វាស៊ីសនិយមឈ្មោះ Francisco Blanco នោះបានត្រូវគ្នាពីព្រោះលោក Francisco នៅឆ្នាំ1992ស្រាប់ទៅវិញឆ្នាំ1975គាត់បាននិយាយថាជាភាសាអង់គ្លេសគាត់ថា Our regime is based on the Bayonet gun blood not on election របបផ្លាស់ប្ដូររបស់យើងគឺស្ថិតនៅលើកម្រិតពុថៅកំភ្លើងអតេតង់រត់ពីដែកនៃការបង្ហូរឈាមវាពុំមែនស្ថិតនៅលើការបោះឆ្នោតនោះទេទោះបីលទ្ធផលនៃការបោះឆ្នោតនោះបញ្ជាក់ថាមានគណៈបកដទៃឈ្នះទៅដល់យើងត្រូវតែប្លន់យកមកវិញនេះជាពាក្យសម្ដីរបស់អ្នកដឹកនាំហ្វាស៊ីសនិយមឈ្មោះ Francisco Blancoហ៊ុនសែនគឺថាវាមានគំនិតមានអារម្មណ៍មានចរិតលក្ខណៈមានគោលក្បាលនឹងការដឹកនាំប្រកបរបៀប Francisco Blanco របស់ប្រទេសស្ប៉េននៅឆ្នាំ1992នោះដែលគាត់និយាយអញ្ចឹងយើងឃើញស្រាប់ហើយថាគណៈបកពលសង្កេតឆ្នាំ93លើឆ្នាំ97គាត់បានធ្វើរដ្ឋប្រហារដេញចោលគណៈបកដែលឆ្នោតនោះទៅមានមនុស្សស្លាប់អស់ជាច្រើនមានទាហានមានប៉ូលីសមានស្ទេតតង់មានកំភ្លើងមានក្បិតBayonetជាដើមនៅឆ្នាំ2013នេះម្ដងទៀតគឺថាការបោះឆ្នោតដែលគាត់យកសរងនេះចេញទៅទិញឡើងបានទៅប្រជាប្រដ្ឋខ្មែរឡើងត្រូវការទៅលទ្ធផលចេញមកគឺថាគណៈបកសង្គ្រោះជាតិនឹងឆ្នះក៏ប៉ុន្តែគេប្រើស្ទេតតង់ប្រើកំភ្លើងសម្រាប់ប្រជាប្រដ្ឋខ្មែរយើងស្លាប់ជាច្រើនទៀតដូច្នេះហើយការបោះឆ្នោតនៅឆ្នាំ2018នេះជាការបោះឆ្នោតគ្មានន័យទេវាអត់មានលក្ខណៈជាការបោះឆ្នោតដែលប្រកបទៅដោយយុត្តិធម៌ទៅដោយសេរីភាពនៃប្រជាពលរដ្ឋដែលជាមតិម្ចាស់សម្រាប់ឆ្នោតទេវាគ្រាន់តែជាការបោះឆ្នោតខ្មែរយើងប្រើពាក្យទៅឧបកិច្ចគឺថាគ្រាន់តែជា symbol ជាតំណាងនិមិត្តរូបនៃប្រជាធិបតេយ្យមួយប៉ុន្តែមិនមែនជាប្រជាធិបតេយ្យមែនទែនដើម្បីឲ្យប្រទេសមហាអំណាចជាប្រទេសចំនួនផ្សេងៗបន្តផ្ដល់លុយជំនួយតទៅទៀតឲ្យក្រុមអ្នកពុករលួយនៅក្នុងប្រទេសខ្មែរតែប៉ុណ្ណឹងឯងបាទអរគុណលោកបណ្ឌិតគុចាន់លីដែលបានផ្ដល់បទវិភាគពិស្ដារតបទៅនឹងសំណួររបស់នាងខ្ញុំមឹងទុំនៅពេលនេះក៏ប៉ុន្តែដោយសារម៉ោងផ្សាយមានកំណត់ពេលនេះនាងខ្ញុំសូមឆ្លេះបទវិភាគវគ្គទី2របស់លោកវាគ្មិនតែត្រឹមនេះសិន